សង្គ្រាមនៅអ៊ុយក្រែនទីក្រុងវ៉ាស៊ីនតោនធ្វើការបន្ទាន់នៅលើការស្នើសុំខាងយោធារបស់អ៊ុយក្រែនកាលពីថ្ងៃអង្គារទី10លោកโจ ไบเดนប្រធានាធិបតីអាមេរិកបានអះអាងថាសហរដ្ឋអាមេរិកកំពុងធ្វើការដើម្បីអនុញ្ញាតឲ្យអ៊ុយក្រែនប្រើប្រាស់មីស៊ីលរយៈចម្ងាយឆ្ងាយប្រឆាំងនឹងរុស្ស៊ីដោយទទួលការសាកសួរអំពីការស្នើសុំដោយទទូចរបស់លោក Volodymyr Zelensky សមាភិកអ៊ុយក្រែនប្រធានាធិបតីអាមេរិកបាននិយាយថាយើងធ្វើការរឿងនេះដែលលោក Volodymyr Zelensky ចង់អាចវាយប្រហារមូលដ្ឋានយោធាដែលរុស្ស៊ីប្រើប្រាស់ដើម្បីវាយប្រហារចេញពីទីនោះទីក្រុងគៀវទាមទារឲ្យសម្ព័ន្ធមិត្តរបស់ខ្លួនលើកចេញការដាក់កំហិតដើម្បីឲ្យអ៊ុយក្រែនអាចវាយប្រហារយ៉ាងជ្រៅទៅលើទឹកដីរុស្ស៊ីនៅលើគោលដៅដែលវាយតម្លៃថាជាការវាយប្រហារដ៏ត្រឹមត្រូវដូចជាមូលដ្ឋានទ័ពអាកាសដែលរុស្ស៊ីប្រើប្រាស់ដើម្បីបង្ហោះយន្តហោះមកទម្លាក់គ្រាប់បែកឬវាយប្រហារមកលើអ៊ុយក្រែននៅក្នុងសម្បត្តិរួមគ្នាផ្ញើទៅកាន់លោកโจ ไบเดนសមាជិកសំខាន់ៗនៃសភារបស់គណៈបកសាធារណរដ្ឋបានសូមឲ្យប្រធានាធិបតីប្រតិកម្មឲ្យបានភ្លាមៗនៅក្នុងសម្បត្តិមួយដែលចុះហត្ថលេខាដោយលោកMike McCallប្រធានគណៈកម្មការកិច្ចការបរទេសនៃសភាតំណាងរាជអាមេរិកបានសរសេរថានៅខណៈដែលរុស្ស៊ីដឹកនាំសង្គ្រាមឈ្លានពានដ៏ឃោរឃៅនិងទ្រង់ទ្រាយធំប្រទេសនេះមិនត្រូវរួចខ្លួនដោយគ្មានការជាប់ទោសនោះឡើយដែលខ្លួនបានធ្វើឧក្រិដ្ឋកម្មសង្គ្រាមប្រឆាំងនឹងអ៊ុយក្រែនចំណាយប្រមុខការទូតអង់គ្លេសលោក David Lammy បានថ្លែងការពីថ្ងៃពុធថានៅឆ្នាំ2024ចក្រភពអង់គ្លេសនឹងផ្គត់ផ្គង់មីស៊ីលការពារអាកាសរាប់រយគ្រឿងបន្ថែមសម្រាប់អ៊ុយក្រែនដើម្បីឲ្យប្រទេសនេះអាចរុញច្រានទៅហេរុស៊ីនៅអំឡុងសន្និសីទកាសែតនៅទីក្រុងគីវជាមួយសមាភិកអាមេរិកនិងអ៊ុយក្រែនរបស់លោក David Lammy បានថ្លែងថាយើងក៏នឹងបញ្ជូនមីស៊ីលការពារអាកាសរាប់រយគ្រឿងបន្ថែមក្របកំភ្លើងធំរាប់ម៉ឺនក្របបន្ថែមនិងរថពាសដៃបន្ថែមទៀតទៅដល់អ៊ុយក្រែនពីពេលនេះរហូតដល់ដំណាច់ឆ្នាំចំណែករដ្ឋមន្ត្រីការបរទេសអាមេរិកលោក Antony Blinken ក្នុងដំណើរទស្សនកិច្ចនៅទីក្រុងគីវកាលពីថ្ងៃពុធក៏បានសន្យាថាសហរដ្ឋអាមេរិកនឹងធ្វើការបន្ទាន់លើការស្នើសុំខាងយោធារបស់អ៊ុយក្រែនដែលចង់អាចវាយប្រហារនៅទីជម្រៅក្នុងដែនដីរុស្ស៊ីនៅអំឡុងសន្និសីទកាសែត1ប្រមុខការទូតអាមេរិកបានថ្លែងថាយើងធ្វើការបន្ទាន់ដើម្បីបន្តធានាថាអ៊ុយក្រែនមានអ្វីដែលខ្លួនត្រូវការដើម្បីការពារខ្លួនឲ្យមានប្រសិទ្ធភាពលោកបញ្ជាក់ថាប្រធានាធិបតីអាមេរិកលោកโจ ไบเดนនិងនាយករដ្ឋមន្ត្រីអង់គ្លេសលោក Keir Starmer នឹងពិភាក្សាជាមួយគ្នាអំពីការស្នើសុំនេះចំណែកប្រមុខការទូតអ៊ុយក្រែនលោកស្រី Andrei Sibiga ក៏បានទាមទារសារជាថ្មីឲ្យលើកចេញរាល់ការកំហិតទាំងអស់សម្រាប់ការវាយប្រហាររបស់អ៊ុយក្រែនប្រឆាំងនឹងគោលដៅយោធាដែលស្របច្បាប់នៅលើទឹកដីរុស្ស៊ីជាមួយនឹងអាវុធរបស់សហរដ្ឋអាមេរិកនិងអង់គ្លេសរីឯលោក Antony Blinken ក៏បានប្រកាសការពីថ្ងៃពុធនៅជំនួយខាងសេដ្ឋកិច្ចថ្មី$717 លានសម្រាប់អ៊ុយក្រែនដែលរួមមាន$325 លានសម្រាប់វិស័យថាមពលជំនួយមនុស្សធម៌$290លានដែលរួមមានការផ្គត់ផ្គង់ទឹកស្អាតនិង$102លានសម្រាប់ការងារដោះមីនចំណែកប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានថ្លែងថាជ័យជំនះរបស់អ៊ុយក្រែននៅក្នុងសង្គ្រាមទប់ទល់នឹងរុស្ស៊ីអាស្រ័យជាសំខាន់ពីការគាំទ្ររបស់អាមេរិកប្រធានាធិបតីអ៊ុយក្រែនបានទទូចឲ្យដឹងថាផែនការជ័យជំនះអាស្រ័យសំខាន់លើការគាំទ្ររបស់សហរដ្ឋអាមេរិកនិងដៃគូដទៃទៀត។